វិភាគថាគណៈបកកណ្ដាលអំណាចភ័យខ្លាចលោកសំរងស៊ីវិលចូលស្រុកទើបប្រមានចាប់ខ្លួនម្ដងហើយម្ដងទៀតមេរដ្ឋមន្ត្រីគណៈបកនយោបាយជូនពរឲ្យពលរដ្ឋមានសេចក្តីសុខនៅក្នុងឆ្នាំថ្មីទោះបីជាមានចំនួននយោបាយនឹងគ្នាយ៉ាងណាក្តីកម្មករនៅរោងចក្រចំនួន4ធ្វើកោតកម្មទាមទារប្រាក់បំណាច់ឆ្នាំជួបនឹងពីការ74គ្រួសារនៅខេត្តបន្ទាយមានជ័យស្នើរបស់លហ៊ុនសែនដល់ស្រ័យបញ្ចប់ទំនាស់ដីធ្លីនៅឆ្នាំ2019នេះរួមនឹងព័ត៌មានផ្សេងផ្សេងទៀតបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានពុស្ដាអ្នកវិភាគលើកឡើងផ្ទុយពីមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាដែលចោទលោកសំរងស៊ីថាជាមនុស្សកំសាមិនហ៊ានចូលស្រុកនោះថាជារឿងមិនពិតឡើយផ្ទុយទៅវិញអ្នកដែលភ័យខ្លាចនោះគឺគណៈបកកណ្ដាលអំណាចទៅវិញទេដែលភ័យខ្លាចវត្តមានរបស់លោកសំរងស៊ីវិលចូលស្រុកបញ្ហានេះហើយដែលមានដំណំរបបក្រុងភ្នំពេញគម្រាមចាប់ខ្លួនលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិម្ដងហើយម្ដងទៀតនោះចាលោកទីនសាការីយ៉ារាយការណ៍អំពីរឿងនេះក្រុមនៃវិភាគលើកឡើងថាវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសកម្ពុជានឹងធ្វើឲ្យមេដឹកនាំគណៈបកកណ្ដាលអំណាចបច្ចុប្បន្ននឹងបាត់បង់អំណាចបើសិនជាបាក់ឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌នោះអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមមនុស្សមាសនេះមានប្រសាសន៍ថាថ្មីត្បិតតែលោកសំរងស៊ីមិនសូវមានវត្តមាននៅក្នុងប្រទេសកម្ពុជាយ៉ាងណាក៏ដោយក៏ប៉ុន្តែមេដឹកនាំគណៈបកប្រឆាំងរូបនេះនៅតែមានឥទ្ធិពលនិងមានអ្នកគាំទ្រច្រើនពិសេសការមិនបែកបាក់សម្ព័ន្ធភាពជាមួយលោកកម្មសខាក៏កាន់តែធ្វើឲ្យបកប្រឆាំងមានប្រជាប្រិយភាពនិងធ្វើឲ្យគណៈបកកណ្ដាលអំណាចបច្ចុប្បន្នភ័យខ្លាចចឹងអានឹងបើយើងនិយាយពីរឿងការព្រួយបារម្ភនៃវត្តមានរបស់លោកសំរងស៊ីហ្នឹងអានឹងវាជាសញ្ញាសំខាន់ដែលมันអាចប្រកែកបានទេព្រោះយើងឃើញនៅក្នុងពេលដែលលោកសំរងស៊ីមកចូលមកដល់ភ្នំពេញដំបូងលើក្រោយនេះយើងឃើញថាមានអ្នកមកទទួលដល់ទៅរាប់លានអ្នកណាបាទអញ្ចឹងរឿងអ្នកនយោបាយគេមើលណាគេឃើញអញ្ចឹងបាទគេមានការព្រួយបារម្ភទៅលើប្រជាប្រិយភាពណាហើយទោះបីជាលោកសំរងស៊ីការងាររបស់គាត់វាមិន perfect ថាវាមិនត្រូវវាមិនដូចថាវាបានត្រូវអត់ខ្ចោះក៏ប៉ុន្តែបើយើងមើលអំពីឥទ្ធិពលរបស់គាត់នៅក្នុងប្រទេសខ្មែរយើងគឺពលរដ្ឋនៅមានការគ្រប់គ្រងនេះបើយើងនិយាយឲ្យវាជាក់ស្ដែងតែតើណាលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានសរសេរនៅលើប្រព័ន្ធ Telegram របស់លោកកាលពីថ្ងៃទី31ធ្នូដែលហៅលោកសំរងស៊ីថាជាមនុស្សកំសាកនិងមិនហ៊ានវិលចូលស្រុកវិញឡើយលោកសុកអេសានបានដាក់សំណួរថាតើនឹងមានអ្វីកើតឡើងបើសិនជាលោកសំរងស៊ីវិលចូលស្រុកវិញនោះលោកសុកអេសានបានឆ្លើយនឹងសំណួរនេះពីរចំណុចគឺទី1លោកសំរងស៊ីមិនហ៊ានអាចក្បាលចូលស្រុកទេដោយសារជាមនុស្សកំសាកនិយាយបោកបញ្ឆោតអ្នកគ្រប់គ្រងខ្លួនយកតែរួចខ្លួនមួយពេលមួយពេលដោយធ្លាប់ភូតកុហកច្រើនដងនៅពេលកន្លងមកលោកសុងអេសានបញ្ជាក់ថាបើសិនជាលោកសំរងស៊ីប្រធានចូលមកកម្ពុជាវិញនោះគឺនឹកគិតថានឹងមានប្រជាជនច្រើនមកស្វាគមន៍ហើយនឹកគិតថានឹងមានបរទេសជួយឈឺឆ្អាលខ្លួនមានបដកម្មគ្រប់គ្រងដើម្បីយកអំណាចឲ្យខ្លួនលោកអះអាងថាលោកសំរងស៊ីគិតដូច្នេះទើបលោកហ៊ានវិលត្រឡប់មកកម្ពុជាវិញតែលោកសុងអេសានអះអាងថាគ្មានបរទេសណាចេញមកឈឺឆ្អាលជាមួយលោកសំរងស៊ីឡើយហើយយ៉ាងច្រើននឹងមានមតិពីអ្នកវិភាគខ្លះតែប៉ុណ្ណោះទោះបីជាយ៉ាងនេះក្តីលោកសំរងស៊ីបានបដិញ្ញាចិត្តថាលោកនឹងវិលទៅកម្ពុជាវិញនៅដើមឆ្នាំ2019ខាងមុខហើយលោកថានតែបានផ្ញើជាមួយលោកហ៊ុនសែនទៀតអំពីផែនការវិលចូលស្រុកវិញនេះលោកសំរងស៊ីក៏លើកឡើងដែរថាលោកហ៊ុនសែនភ័យខ្លាចសំស្លោនឹងព្រួយបារម្ភពីវត្តមានរបស់លោកនៅកម្ពុជាដែលនឹងធ្វើឲ្យរង្គោះរង្គើអំណាចក្រមមេដឹកនាំកុម្មុយនីសផ្ដាច់ការឆ្លើយតបនឹងការលើកឡើងនេះលោកសុកអេសានបានអះអាងថាមហាជនជាទូទៅមានការងឿងឆ្ងល់ថាបើសិនជាលោកហ៊ុនសែនភ័យសន់ស្លាដោយតែលោកសំរងស៊ីនិយាយមែននោះវាជាឱកាសល្អសម្រាប់លោកសំរងស៊ី
លោកសំអេសានអះអាងថាមហាជនទាំងអស់ក៏រងចាំមើលលោកសំរង្ស៊ីតើហ៊ានចូលទៅក្នុងប្រទេសកម្ពុជាវិញនាពេលឆាប់ៗខាងមុខតាមការប្រកាសរបស់ខ្លួនដែរឬយ៉ាងណាផ្ទុយទៅវិញបើសិនជាមិនឃើញវត្តមានលោកសំរង្ស៊ីដើមឆ្នាំថ្មីនេះទេលោកសំអេសានចាត់ទុកលោកសំរង្ស៊ីថាមិនមែនជាមនុស្សបានតែនិយាយចោលហើយគ្មានការទទួលខុសត្រូវនៅទន្ទឹមនឹងនេះទេលោកសំអេសានទាំងចៅហ្វាយនីរបស់លោកគឺលោកហ៊ុនសែនក៏បានគម្រាមថានៅពេលលោកសំរង្ស៊ីទៅដល់កម្ពុជាសមត្ថកិច្ចនឹងចាប់ខ្លួនភ្លាមគឺមិនបង្អង់យូរឡើយក្រៅពីនេះទៀតលោកហ៊ុនសែនដល់កាលពីមុនធ្លាប់ហាមមិនឲ្យក្រុមហ៊ុនអាកាសចរដឹកលោកសំរង្ស៊ីវិលចូលកម្ពុជាវិញនោះបែរជាការទៅពេលថ្មីថ្មីនេះលោកបានអំពាវនាវឲ្យក្រុមហ៊ុនអាកាសចរដឹកលោកសំរង្ស៊ីវិលចូលស្រុកវិញតែលោកគម្រាមថាពេលលោកសំរង្ស៊ីដល់កម្ពុជាពេលណាលោកនឹងឲ្យសមត្ថកិច្ចនាំខ្លួនលោកសំរង្ស៊ីនៅពេលនោះខ្ញុំក៏បានត្រៀមរួចស្រេចហើយដែរអ្នកដែលបានត្រៀមខ្លួនចូលស្រុកខ្ញុំក៏បានត្រៀមខ្នោះនិងគុករួចហើយដែរសូមអញ្ជើញអ្នកក្លាហានមកកាន់ទឹកដីកម្ពុជាមុនក៏បានក្រោយក៏បានបន្ទាប់ពីអសានវត្តនៃការភ្នាល់គ្នាគឺក្រោយថ្ងៃ1ខែមីនាសូមអញ្ជើញបើមិនមកអ្នកឯងមិនមែនជាមនុស្សទេគឺជាសត្វដេរិឆាអញ្ជើញមកព្រៃសចាំឬតពាំងផ្លុងឬព្រះវិហារឬឧត្តមមានជ័យឬកន្លែងណា everywhere តើតោងនឹងបញ្ហានេះអ្នកវិភាគនយោបាយលកំសុកលើកឡើងថាការប្រកាសរបស់លោកហ៊ុនសែននេះជាការបង្ហាញឲ្យឃើញកាន់តែច្បាស់ថាលោកហ៊ុនសែនកំពុងតែថៃថ្លៃលោកសំរង្ស៊ីវិលចូលស្រុកវិញលោកកំសុកបញ្ជាក់ថាលោកហ៊ុនសែនប្រកាសបែបនេះគឺជាការប្រកាសដើម្បីបន្លំប្រជាពលរដ្ឋនិងបន្លាយលោកសំរង្ស៊ីតែប៉ុណ្ណោះជនដាច់ការមានទម្លាប់តែមួយគត់គឺធ្វើអ្វីៗដើម្បីប្រយោជន៍អំណាចផ្ទាល់ខ្លួនហើយមានតែអំណាចទេដែលអាចការពារខ្លួនឯងបានដូច្នេះវាមិនមែនជាការត្រឹមត្រូវទេដែលយើងយកអ្នកប្រជាធិបតេយ្យទៅប្រៀបធៀបជាសត្វអ្នកប្រជាធិបតេយ្យដែលមានការចេះដឹងហើយចេះស្ដាប់យោបល់អ្នកដទៃហើយបើប្រៀបធៀបទៅជាសត្វដូចខ្ញុំបញ្ជាក់ខាងដើមវាគួរតែយកអ្នកដែលជាអ្នកនយោបាយឬក៏ជនផ្ដាច់ការទៅវិញពីព្រោះអ្នកទាំងអស់នឹងមានគោលដៅដូចសត្វអញ្ចឹងគឺធ្វើអ្វីៗតាមបីតែខ្លួនឯងមួយមុខប៉ុណ្ណោះលើពេលនេះទៀតលោកបណ្ឌិតមាសនេះបញ្យល់ថាចំពោះវត្តមានលោកសំរង្ស៊ីវិលចូលស្រុកវិញហើយអាជ្ញាធរចាប់ខ្លួននោះមិនមែនជារឿងសំខាន់ទេក៏ប៉ុន្តែបញ្ហាសំខាន់នៅត្រង់ថានយោបាយនៅកម្ពុជាខុសពីនយោបាយនៅប្រទេសភូមាដែលមេដឹកនាំផ្ដាច់ការយោធាធ្លាប់បានចាប់ខ្លួនមេបកប្រឆាំងឃុំខ្លួននៅក្នុងផ្ទះនោះប្រថាកម្ពុជាអាចមានប្រទេសទី3នៅពីក្រោយខ្នងដែលនឹងធ្វើឲ្យអាយុជីវិតរបស់លោកសំរង្ស៊ីស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់បានអាមធិបនៅប្រទេសខ្មែរបច្ចុប្បន្នដែលវាអត់មានអីជាទៀងទាត់ណាវាអាស្រ័យទៅលើស្រេចនឹងមាត់របស់អ្នកដឹកនាំគេនិយាយណាអញ្ចឹងជួនកាលការវិលត្រឡប់របស់អៃរ៉ង់សាំងស៊ីវិលមកវិញអាចមានគ្រោះថ្នាក់អីផ្សេងទៀតក្រៅពីនឹងគ្រាន់តែចាប់ខ្លួនណាព្រោះនៅសូវយើងនេះវាមិនមែននិយាយមែនតើវាមិនមានរឿងតែមួយជាន់មានរឿងពីរជាន់មានគេខាងក្រៅផងណាហើយយើងដឹងថាអ្នកស្នេហាជាតិនៅក្នុងប្រទេសខ្មែរតាំងពីដើមមកវាច្រើនតែស្លាប់មុនអាយុនេះវិភាគអះអាងថារបបលហ៊ុនសែនបានសម្ពោធវាមានឈ្នះឈ្នះសម្រាប់ជាកដោឆ្នាំថ្មីនេះគ្មាននៃអ្វីសម្រាប់ប្រជាពលរដ្ឋជាទូទៅនិងជានិមិត្តរូបនៃសន្តិភាពពិតប្រាកដឡើយខណៈពលរដ្ឋកំពុងតែរស់នៅក្នុងប្រទេសដែលរងនឹងការគាបសង្កត់រឹតបន្តឹងសិទ្ធិសេរីភាពនោះហើយសន្តិភាពពុំមែនមានន័យថាជាប្រទេសដែលគ្មានសង្គ្រាមដោយដែលមេដឹកនាំរបស់លហ៊ុនសែនអះអាងឡើយពីប្រធានមេដឹកនាំបច្ចុប្បន្នមិនអាចធ្វើឲ្យមានការផ្សះផ្សាជាតិបង្រួបបង្រួមជាតិដែលមេដឹកនាំខ្មែរបែកបាក់នេះ
បានបន្តពីមួយចំនួនទៅមួយចំនួនហើយក្រុមអ្នកឈ្នះនៅពេលបច្ចុប្បន្ននេះវិញគឺមានតែក្រុមមនុស្សមួយក្រុមគឺក្រុមមេដឹកនាំនៃគណបកកណ្ដាលអំណាចតែប៉ុណ្ណោះមិនមែនឈ្នះតំណាងឲ្យប្រជាជាតិទាំងមូលឡើយខ្ញុំទីនសាការីយ៉ាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីនៅមុនដំណាច់ឆ្នាំចាស់មួយថ្ងៃគឺកាលពីថ្ងៃច័ន្ទទី31ខែធ្នូឆ្នាំ2018ឆ្លងចូលឆ្នាំថ្មី2019នេះអ្នកនយោបាយនៃគណបកធំៗនៅកម្ពុជាបានផ្ញើសាររបស់ខ្លួនរៀងៗខ្លួនពីគ្នាជូនទៅពលរដ្ឋនិងអ្នកគាំទ្របកតាមបណ្ដាញសង្គម Facebook នេះឱកាសឆ្នាំថ្មី2019នេះមេរដ្ឋមន្ត្រីគណបកប្រឆាំងទាំងក្នុងនិងក្រៅប្រទេសព្រមទាំងមន្ត្រីសង្គមស៊ីវិលបានបង្ហាញក្តីបារម្ភចំពោះបញ្ហាប្រទេសជាតិដែលកំពុងមានវិបត្តិនយោបាយធ្ងន់ធ្ងរហើយមិនទាន់បានដោះស្រាយនៅឡើយនោះចំណែកមេដឹកនាំរបបក្រុងភ្នំពេញវិញមិនបានលើកឡើងពីបញ្ហាវិបត្តិរបស់ប្រទេសជាតិដែលកើតមានភាពចម្រូងចម្រាសនោះទេប៉ុន្តែអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមរំច្រៀងសប្បាយក្នុងព្រឹត្តិការណ៍ដែលលោកហ៊ុនសែនកំពុងរៀបចំនៅវិមានឈ្នះឈ្នះឯណោះទៅវិញចាលោកហេរស្មីរាយការណ៍អំពីរឿងនេះនៅក្នុងរយៈពេលមួយឆ្នាំកន្លងទៅនេះចំនួននយោបាយរវាងគណៈបព្វឆັງនិងរបបឯកបៈរបស់លោកហ៊ុនសែនបានហែកហួរគ្នារហូតដល់មេដឹកនាំគណៈបព្វឆັງនេះត្រូវបានចាប់ឃុំនិងម្នាក់ទៀតបានរត់ភៀសខ្លួនចេញទៅក្រៅប្រទេសបើទោះបីជាវិបត្តិនយោបាយមិនទាន់បានរលត់ក៏ដោយក៏អ្នកនយោបាយខ្មែរនិងមន្ត្រីអង្គការឃ្លាំមើលការរំលោភសិទ្ធិមនុស្សមិនបំភ្លេចការជូនពរនៅឆ្នាំសកលឆ្នាំ2019នេះឡើយប្រធានគណៈបព្វសង្គ្រោះជាតិលោកកឹមសុខាត្រូវបានរបបក្រុងភ្នំពេញចាប់ឃុំឃាំងនៅក្នុងផ្ទះបានផ្ញើសារអបអរសាទរឆ្នាំថ្មីដោយទាមទារឲ្យមានការផ្សះផ្សាជាតិពិតប្រាកដមិនយកខ្មែរណាជាសត្រូវដើម្បីប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរទទួលបានសុខសន្តិភាពនិងវឌ្ឍនភាពតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យជាមួយគ្នានេះលោកកឹមសុខាបានបួងសួងឲ្យឆ្នាំថ្មីនេះកម្ពុជាបើកទំព័រប្រវត្តិសាស្ត្រថ្មីដែលលុបបំបាត់ជំងឺពីរយ៉ាងដែលកំពុងរាតត្បាតនៅក្នុងសង្គមខ្មែរគឺការគាបសង្កត់ការជិះជាន់ការគំរាមកំហែងជាពិសេសដោយអំពើហិង្សានិងជំងឺមួយទៀតនោះគឺស្អប់ការឈ្នានីគ្នាតាមរូបភាពលាបពណ៌ជាប្រមាថនិងមកខូចកេរ្តិ៍ឈ្មោះជាដើមលោកបានបន្តថានៅក្នុងប្រវត្តិសាស្ត្រថ្មីនេះគឺចាប់ផ្ដើមពីមេដឹកនាំគ្រប់និន្នាការនយោបាយត្រូវវិលទៅរកទស្សនវិជ្ជាធម៌ដោយបញ្ឈប់នៅការធ្វើនយោបាយតាមបែបគុណធម៌ដើម្បីត្រួសត្រាយផ្លូវជូនប្រជាពលរដ្ឋជាពិសេសកូនខ្មែរគ្រប់ចំនួនក្រោយឲ្យដើរឆ្ពោះទៅរកវឌ្ឍនភាពរីកចម្រើននិងរុងរឿងពិតប្រាកដមានដឹកនាំគណៈបព្វឆັງដ៏ល្បីឈ្មោះមួយរូបទៀតដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសគឺលោកសំរងស៊ីបានបង្ហោះសារនៅក្នុងគេហទំព័រ Facebook របស់លោកដោយបង្ហាញនៅសេចក្តីសង្ឃឹមថានៅឆ្នាំ2019ខាងមុខនេះជនរួមជាតិនឹងទទួលបានសេចក្តីសុខរក្សាសាមគ្គីភាពនិងរំងាប់ការព្យាបាទដើម្បីទុកជាប្រវត្តិសាស្ត្រសម្រាប់ខ្មែរជំនាន់ក្រោយលោកសំរងស៊ីបានបញ្ជាក់នៅក្នុងវេទិកាអ្នកស្ដាប់អាស៊ីសេរីកាលពីសប្តាហ៍មុនលោកមានសុតិទេនិយមថាឆ្នាំថ្មីអ្វីៗនឹងមានការផ្លាស់ប្ដូរឆ្នាំ2019នេះឆ្នាំសកលខ្ញុំជឿជាក់ 100% ថានឹងមានការផ្លាស់ប្ដូរជាវិជ្ជមានក្នុងអំឡុងឆ្នាំ2019នេះដោយអ្វីដែលប្រជារាស្ត្រខ្មែររួមចាំចង់បានយូរហើយអ្វីដែលបានលើកឡើងនៅក្នុងសារជូនពររបស់មេដឹកនាំគណៈបព្វឆັງនេះហាក់បីដូចជាបានបង្កប់នូវការដាក់សម្ពាធផងហើយក៏ជំរុញឲ្យរបបក្រុងភ្នំពេញកែប្រែស្ថានភាពឡើងវិញសម្រាប់ឆ្នាំ2019នេះផងទៅពីសារជូនពរឆ្នាំថ្មីរបស់មេដឹកនាំគណៈបព្វឆັງ
ដែលបានលើកឡើងអំពីបញ្ហាស្មុគស្មាញរបស់ជាតិដែលកំពុងមានវិបត្តិធ្ងន់ធ្ងរយ៉ាងនេះក្តីក៏លោកហ៊ុនសែនមេដឹកនាំគណៈបកកណ្ដាលអំណាចមិនបានបង្ហាញសារដែលជាដំណោះស្រាយនយោបាយជាមួយនឹងគណៈបកប្រឆាំងនាឱកាសឆ្នាំថ្មីនេះទេមេដឹកនាំរបបឯកបកបច្ចុប្បន្ននិងជាអតីតកម្មាភិបាលខ្មែរក្រហមគឺលោកហ៊ុនសែនដែលបានកាន់កាប់អំណាចអស់ជាង3ទសវត្សរ៍មកហើយនោះក៏បានផ្ញើសារជូនពលទន្ទឹមគ្នានឹងការដាក់សម្ពោធឲ្យប្រើប្រាស់វិមានឈ្នះឈ្នះដែលលោកសំរងស៊ីហៅថាវិមានក្បត់ជាតិហើយអ្នកវិភាគថាជាកន្លែងតម្កល់ឯកសារប្រវត្តិសាស្ត្រខ្លាំងខ្លាយលោកហ៊ុនសែនបានយកឱកាសដាក់ឆ្នាំចាស់ឆ្លងចូលឆ្នាំថ្មីនេះបង្កើតកម្មវិធីច្រៀងរាំលេងយ៉ាងសប្បាយនៅក្នុងពិធីសម្ពោធវិមានឈ្នះឈ្នះរបស់ខ្លួនលោកបានសរសេរនៅលើទំព័រ Facebook របស់លោកថាលោកនឹងភរិយានឹងចូលរួមឆ្លងឆ្នាំថ្មីឆ្នាំ2018ចូល2019នៅឯវិមានឈ្នះឈ្នះហើយលោកក៏ឆ្លៀតរំលឹកដល់ប្រជាពលរដ្ឋឲ្យចូលរួមនៅក្នុងព្រឹត្តិការណ៍នោះឲ្យបានច្រើនលោកក៏បានជូនពរឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់រួមទាំងកងកម្លាំងដែលឈរជើងការពារព្រំដែនខ្មែរនៅតាមបណ្ដោយព្រំដែនឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនមានសុខភាពល្អទទួលបានជោគជ័យនៅក្នុងការងារប្រកបមុខរបរនិងលាភសំណាងគ្រប់គ្រប់គ្នានៅក្នុងឆ្នាំ2019ជំវិញសារជូនពរឆ្នាំថ្មីរបស់អ្នកនយោបាយនេះអគ្គលេខាធិការសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសពឿនសូមមិនធ្វើអត្ថាធិប្បាយពីការលើកឡើងរបស់អ្នកនយោបាយទេក៏ប៉ុន្តែមន្ត្រីអង្គការសង្គមស៊ីវិលនេះចង់ឃើញអ្នកនយោបាយទាំងពីរគណៈបកគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិរកដំណោះស្រាយជារួមមួយដើម្បីផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋដែលកំពុងត្រូវការជាអ្នកនយោបាយកម្ពុជាពលរដ្ឋអីហ្នឹងត្រូវតែញាក់មកទៅលើរួមរងគ្នាក្នុងការផ្សះផ្សាជាតិឯកភាពជាតិរួមដៃគ្នាក្នុងការកសាងជាតិដើម្បីអភិវឌ្ឍសង្គមនៅកម្ពុជាឲ្យស្របទៅនឹងដូចទៅនៅប្រទេសផ្សេងៗទីទីខាងដែលគេមានការឬប្រទេសសេដ្ឋកិច្ចប្រព័ន្ធគ្រប់គ្រងរដ្ឋហ្នឹងចំណែកឯមន្ត្រីសិទ្ធិមនុស្សឯនោះវិញលោកសង្សានករណាដែលជាអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាតហុកបានបញ្ចេញទស្សនៈរបស់លោកតាមបណ្ដាញសង្គម Facebook ថាអ្វីដែលលោកដឹងឮគឺការរំលោភសិទ្ធិប្រជាពលរដ្ឋនិងនយោបាយមានសភាពធ្ងន់ធ្ងរជាងដែលបានកើតមានឡើងជាលក្ខណៈប្រព័ន្ធដោយកាត់ផ្ដាច់ឬគល់នៃលទ្ធិប្រជាធិបតេយ្យលោកមានការព្រួយបារម្ភថាសម្ពាធផ្សេងៗអាចនឹងកើតមានឡើងនៅក្នុងឆ្នាំថ្មីតទៅទៀតខណៈពេលដែលបញ្ហាពិតដែលអន្តរជាតិបានលើកឡើងមិនត្រូវបានដោះស្រាយខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះជាទីមេត្រីរដ្ឋសភារបស់របបឯកបកនៅថ្ងៃប្រហ័សទី3ខែមករាខាងមុខនេះនឹងបន្តបើកសម័យប្រជុំលើកទី1នីតិកាលទី6ដើម្បីពិនិត្យមើលរបៀបវារៈចំនួន2គឺសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងនិងក្រុមប្រឹក្សាស្រុកនិងខណ្ឌគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាកាលពីព្រឹកថ្ងៃច័ន្ទម្សិលមិញបានបើកកិច្ចប្រជុំមួយដោយមានការចូលរួមពីប្រធានរដ្ឋសភាលោកហេងសំរិនដើម្បីពិនិត្យមើលសេចក្តីស្នើច្បាប់ទាំងពីរមុននឹងសម្រេចឲ្យរដ្ឋសភាអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកនិងខណ្ឌនិងសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌត្រូវបានគណៈកម្មការនីតិកម្មនិងយុតិធម៌នៃរដ្ឋសភាប្រជុំពិនិត្យជាមួយនឹងក្រុមតំណាងរាស្ត្ររបស់របបឯកបកនិងបានចុះហត្ថលេខីកាលពីរសៀលថ្ងៃទី28ខែធ្នូឆ្នាំ2018កិច្ចប្រជុំកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2018ដឹកនាំដោយប្រធានស្តីទីគណៈកម្មការនីតិកម្មនិងយុតិធម៌លោកស្រីគួយសំអានលោកឈៀមយៀប
និងលោកហ៊ុនណេងបងប្រុសបង្ការរបស់លោកហ៊ុនសែនជាដំណាងហត្ថលេខីដែលបានស្នើសុំធ្វើវិសោធនកម្មលើច្បាប់ទាំងពីរនេះលោកស្រីគួយសំអានបានមានប្រសាសន៍នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋសភាថាសេចក្តីស្នើច្បាប់ទាំងពីរនេះធ្វើឡើងស្របតាមរដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមានព្រមទាំងស្របតាមស្ថានភាពបច្ចុប្បន្ននិងភូមិសាស្ត្របាទលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រមយុវជន100រៀលត្រីនៅតែរសារជំហរក្នុងការសិក្សាស្រាវជ្រាវអំពីបញ្ហាព្រំដែនបើទោះបីជាមានការគំរាមកំហែងយ៉ាងណាក្តីក្រមដដែលនេះស្នើឲ្យរបបក្រុងភ្នំពេញផ្ដល់សេរីភាពនិងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋក្រមយុវជនចូលរួមការពារព្រំដែនទាំងអស់គ្នាដោយបញ្ឈប់ការគំរាមកំហែងនិងការធ្វើទុកបុកម្នេញផ្សេងៗបាទតើគណៈកម្មាធិការទទួលបន្ទុកកិច្ចការព្រំដែនកម្ពុជាលោកវ៉ាកំហុងឆ្លើយតបយ៉ាងដូចម្ដេចចំពោះក្រមយុវជនដែលបានផ្សព្វផ្សាយវីដេអូបញ្ហាព្រំដែនកម្ពុជាវៀតណាមនោះបាទសូមលោកលានរងចាំស្ដាប់សេចក្ដីរាយការណ៍ពិស្ដារអំពីបញ្ហានេះនៅក្រៅការផ្សាយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះបាទសូមអរគុណចំណុចនេះជាទីមេត្រីព័ត៌មានតកតងនឹងការបោះឆ្នោតវិញម្ដងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបកាលពីថ្ងៃទី31ខែធ្នូប្រកាសថាបានដាក់សុពលភាពបញ្ជីឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2018ស្ថាប័នដដែលនេះចេញសេចក្តីប្រកាសថាមានពលរដ្ឋចំនួនជាង 8.5 លាននាក់គឺស្មើនឹងជាង 86% នៅក្នុងបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2018ចលុសនចន្ទរដ្ឋារាយការណ៍អំពីរឿងនេះអ្នកនាំពាក្យកោជបលហុងពធាប្រាប់អាស៊ីសេរីថាកោះចបោបានទុកធរវេលាចាប់ពីថ្ងៃទី26ខែវិច្ឆិការហូតដល់ចុងខែធ្នូនេះសម្រាប់ពិនិត្យនិងតវ៉ាហើយចាប់ពីថ្ងៃទី31ខែធ្នូទៅកោះចបោបានទទួលស្គាល់បញ្ជីឈ្មោះថ្មីនេះនិងបិទផ្លូវតវ៉ាព្រោះនីតិវិធីប្តឹងតវ៉ាបានបញ្ចប់ទៅហើយអ្នកនាំពាក្យរូបនេះឲ្យដឹងថារយៈពេលជាង1ខែមានបណ្ដឹងតែពីគត់គឺប្តឹងនៅថ្នាក់ឃុំសង្កាត់និងបានដោះស្រាយបញ្ចប់វិញហើយកោះចបោកាលពីដើមខែតុលាបានធ្វើយុទ្ធនាការចុះឈ្មោះថ្មីនឹងពិនិត្យបញ្ជីឈ្មោះរយៈពេល18ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី18ខែតុលាបង្ហាញថាអ្នកចុះឈ្មោះបោះឆ្នោតថ្មីមានចំនួនជាង 190,000 នាក់កាលពីថ្ងៃទី18ខែកញ្ញាកោះចបោប្រកាសថាស្ថាប័នមួយនេះក្រុមចុះឈ្មោះពលរដ្ឋថ្មីចំនួន750,000នាក់បើតាមតួលេខសរុបសម្រាប់យុទ្ធនាការចុះឈ្មោះថ្មីកាលពីខែតុលាបង្ហាញថាកោះចបោទទួលបានការចុះឈ្មោះមិនដល់ 50% ទេបញ្ជីឈ្មោះអ្នកបោះឆ្នោតឆ្នាំ2018របស់កោះចបោបង្ហាញថាអ្នកមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតសរុបជាង8លាននាក់បើប្រៀបធៀបទៅនឹងបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2017គឺកើនឡើងជាង100,000នាក់សេចក្តីប្រកាសរបស់កោះចបោនិងសេចក្តីសម្រេចរបស់ប្រធានកោះចបោលោកសឹកប៊ុនហុកចុះថ្ងៃទី31ខែធ្នូបង្ហាញថាតួលេខដែលចុះឈ្មោះបោះឆ្នោតថ្មីមានចំនួន 195,385 នាក់ហើយអ្នកដែលត្រូវលុបឈ្មោះចេញពីបញ្ជីឈ្មោះមានចំនួន 50,000 នាក់កូចបោប៉ាន់ស្មានថាអ្នកដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅហើយមានចំនួន 9,948,243 នាក់អ្នកសម្របសម្រួលនឹងអង្គនៃគណៈកម្មការដើម្បីការបោះឆ្នោតដោយសេរីនឹងយុតិធម៌នៅកម្ពុជាហៅកាត់ថា Confrel លោកកនសវាងមានប្រសាសន៍ថាការចូលរួមរបស់ពលរដ្ឋលើការពិនិត្យតវ៉ាបញ្ជីឈ្មោះបដិអសន្នឆ្នាំ2018បើប្រៀបធៀបនឹងឆ្នាំ2016មុនពេលមានវិបត្តិនយោបាយគឺធ្លាក់ចុះខ្លាំងលោកកនសវាងបញ្ជាក់ថាកាលពីឆ្នាំ2016មានតក្កបប្រចាំមួយគត់ដែលសកម្មឬប្តឹងបញ្ជីឈ្មោះបោះឆ្នោតរកឃើញមានឈ្មោះជនជាតិវៀតណាមក្នុងបញ្ជីបោះឆ្នោតចំណែកឆ្នាំ2017និងឆ្នាំ2018បើទោះបីជាមានគណៈបកនយោបាយចូលរួមច្រើននៅក្នុងការបោះឆ្នោតប៉ុន្តែដំណាងគណៈបកទាំងនេះមិនបានសកម្មនៅក្នុងការខ្លុំមើលបញ្ជីឈ្មោះឬពិនិត្យមើលបញ្ជីឈ្មោះបោះឆ្នោតទេឃើញតែសកម្មភាពនៅពេលបោះឆ្នោតសង្គមស្វើរំនេះយល់ថាមិនមែនជារឿងចម្លែកទេដែលស្ថិតក្នុងក្រតិសាននេះ
កូចបោទទួលបានបណ្ដឹងតែពីរហើយសុទ្ធតែជាបណ្ដឹងសុំកែឈ្មោះជាដើមនោះព្រោះទាំងពលរដ្ឋនិងគណៈបុណិយោបាយសុទ្ធតែមិនចាប់អារម្មណ៍នឹងការពិនិត្យមើលបញ្ជីឈ្មោះបោះឆ្នោតទេវាអត់មានអីចម្លែកទេដែលបណ្ដឹងតាក់ទងជំទាស់មានតែមួយហ្នឹងគឺវាអត់មានចម្លែកទេពីព្រោះវាត្រូវការថ្នាក់មូលដ្ឋានក្នុងការចូលរួមក្នុងការពិនិត្យនិងតាមដានមើលបើយើងក៏លេខមើលឆ្នាំ2018នេះគេថា17ក៏ដោយ13ក៏ដោយគេថាគណៈបុយោបាយអត់សូវមានគណៈបុណាមួយដែលចូលសកម្មក្នុងការត្រួតពិនិត្យមើលអំពីដំណើរការនេះទេបាទយើងអត់មានទេសូម្បីតែនៅក្នុងស្ថាប័នកោយបោដែលចុះជាភ្នាក់ងារសង្កេតការណ៍ហ្នឹងគឺមានតែមួយទេគឺមានតែគណៈបកប្រជាជនមួយទេបាទដែលចូលរួមសកម្មក្នុងការតាមដាននឹងប្រជាពលរដ្ឋពិសេសយុវជនអះអាងថាចាប់តាំងពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជារងការកំទេចពីរបបក្រុងភ្នំពេញមកពួកគេឡើយមានជំនឿលើកូនច្បងនិងមិនចាប់អារម្មណ៍តម្លៃការងាររបស់ស្ថាប័នរៀបចំការបោះឆ្នោតនេះទៀតទេប្រជាពលរដ្ឋនិងសង្គមស៊ីវិលយល់ថាប្រសិនបើរបបក្រុងភ្នំពេញមិនព្រមស្ដារបរិយាកាសនយោបាយតាមអនុសាសន៍របស់សហគមន៍អន្តរជាតិទេប្រជាពលរដ្ឋនឹងមិនចាប់អារម្មណ៍អំពីនីតិវិធីឬព្រឹត្តិការណ៍បោះឆ្នោតទេខ្ញុំសនចារតាអាស៊ីសេរីរាជការភិរដ្ឋនីវ៉ាស៊ីនតោនចំណុចនានាទីមិត្តិមេរណោមសហជីពបានដឹងថាយ៉ាងហោចណាស់មានគណៈកម្មការចំនួន4រោងចក្រកំពុងនាំគ្នាធ្វើកតកម្មទាមទារប្រាក់បំណាច់ឆ្នាំគណៈកម្មការប្រាប់ថាពួកគេទាមទារប្រាក់បំណាច់ឆ្នាំនេះក៏ដោយសារតែចាប់ពីឆ្នាំ2019ទៅមុខរោងចក្រនឹងធ្វើកិច្ចសន្យាថ្មីហើយនឹងចាប់ផ្ដើមអនុវត្តការបើកប្រាក់អតីតភាពការងាររយៈពេល6ខែម្ដងដែលនឹងអាចធ្វើឲ្យពួកគាត់បាត់បង់អតីតភាពការងារនៅមុនឆ្នាំ2019នេះគណៈកម្មការរោងចក្រ Sedino Investment ស្ថិតនៅក្នុងភូមិខ្វាខណ្ឌដង្កោរាជធានីភ្នំពេញម្នាក់គឺអ្នកស្រីខេសុកហៀងប្រាប់ថាក្រុមគណៈកម្មការបាននាំគ្នាធ្វើកតកម្មតាំងពីថ្ងៃទី26ខែធ្នូមកនៅមិនទាន់មានដំណោះស្រាយទេអ្នកស្រីបញ្ជាក់ថាគណៈកម្មការទីមទីឲ្យថៅកែរោងចក្រទូទាត់ប្រាក់អតីតភាពការងារឲ្យពួកគាត់ដោយសារតែថៅកែគ្រោងនឹងបដូរកិច្ចសន្យាថ្មីដែលនឹងធ្វើឲ្យបាត់បង់អតីតភាពរបស់គណៈកម្មការគណៈកម្មការដដែលនេះឲ្យដឹងទៀតថារោងចក្រ Sedino Investment មានគណៈកម្មការសរុបជាង 1,000 នាក់ហើយគណៈកម្មការបានធ្វើកតកម្មបិទផ្លូវជាតិលេខ2ម្ដងកាលពីថ្ងៃទី29ខែធ្នូប៉ុន្តែរងការបង្ក្រាបពីកងកម្លាំងរាជអាវុធហត្ថនិងនគរបាលខណ្ឌដង្កោហើយនៅរសៀលថ្ងៃទី31ខែធ្នូអាជ្ញាធរបានកោះហៅគណៈកម្មការទាំងអស់ចូលទៅក្នុងរោងចក្រដើម្បីស្ដាប់ការសម្របសម្រួលពួកគាត់និយាយថាឲ្យពួកកម្មករចូលមកដើម្បីស្ដាប់ដីកាពីច្បាប់ការងារអីហ្នឹងបងវាដូចថាវាពីរបីដងវាដដែលដដែលអញ្ចឹងអត់មានដំណោះស្រាយអីដែលអាចធ្វើឲ្យកម្មករទទួលយកបានចាកម្មករនៅតែទទួលយកមិនទាន់បានព្រោះអីចំណុចដែលទាមទារចង់បានហ្នឹងគឺអត់មានដំណោះស្រាយគឺទីរោងចក្រហ្នឹងមិនត្រង់ដំណោះស្រាយឲ្យនៅឯខេត្តតាកែវឯនោះវិញកម្មករជាង 2,000 នាក់នៃរោងចក្រកាត់ដេរ Sedino Cambodia Knitting ក្នុងស្រុកបាទីបានបង្ហោះវីដេអូបង្ហាញថាកាលពីថ្ងៃទី29ខែធ្នូកងកម្លាំងប្រដាប់ដោយដំបងនិងខែជាច្រើននាក់ត្រូវបានដាក់ពង្រាយតាមផ្លូវជាតិលេខ2ដើម្បីបង្ក្រាបប្រសិនបើកម្មករហ៊ានតវ៉ាបិទផ្លូវកម្មករបានស្រែកទ្រហោយំស្នើសុំឲ្យកងកម្លាំងគំវាយបង្ក្រាបនិងរុញច្រានពួកគេព្រោះខ្លាចមានគ្រោះថ្នាក់ដោយសារតែឡានកំពុងបើកបរនៅលើផ្លូវជាតិលេខ2ចំណែកកម្មករជិត 2,000 នាក់នៃរោងចក្រ W&D នៅភូមិរុស្សីខណ្ឌមានជ័យរាជធានីភ្នំពេញដែលតវ៉ាទាមទារប្រាក់អតីតភាពការងារជាមួយសប្តាហ៍មកហើយនៅថ្ងៃទី31ខែធ្នូបាននាំគ្នាយកញត្តិទៅដាក់នៅខុទ្ទកាល័យលោកហ៊ុនសែនមេដឹកនាំរបបក្រុងភ្នំពេញនៅក្បែរដើមពោធិ៍មុខវត្តបទុមបដីមន្ត្រីចាំទទួលញត្តិនៅខុទ្ទកាល័យលោកហ៊ុនសែនគឺលោកគង់ចម្រើនទទួលញត្តិពីក្រុមកម្មការនិងសន្យាដូចមុនដែរនិងបញ្ជូនញត្តិនោះឲ្យថ្នាក់ដឹកនាំដើម្បីពិនិត្យដោះស្រាយប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនប្រាប់អាស៊ីសេរីថាយ៉ាងហោចណាស់មានគណៈកម្មការចំនួន4រោងចក្រ
គឺនៅភ្នំពេញ3រោងចក្រនិងនៅខេត្តតាកែវចំនួន1រោងចក្រកំពុងធ្វើកោតកម្មទាមទារប្រាក់បំណាច់ប្រចាំឆ្នាំនេះលោកអធិជនថាមូលហេតុដែលគណៈកម្មការធ្វើកោតកម្មនេះដោយសារតែកន្លងមកនយោជកបានប្រើប្រាស់កិច្ចសន្យាមិនត្រឹមត្រូវមានករណីខ្លះនយោជកចង់បញ្ឈប់គណៈកម្មការនិងមានការដោះកិច្ចសន្យាមុនឆ្នាំ2019ជាដើមលោកអធិជនថាតាមច្បាប់ស្ដីពីការងារគណៈកម្មការត្រូវទទួលបានការទូទាត់ប្រាក់បំណាច់នៅពេលដែលក្រុមហ៊ុនបញ្ឈប់ប៉ុន្តែតាមវិសាស្ត្រនកម្មថ្មីបើទោះបីជាមិនទាន់បានបញ្ឈប់ក៏គណៈកម្មការត្រូវបានទទួលប្រាក់អតីតភាពការងាររៀងរាល់6ខែម្ដងចាប់ពីឆ្នាំ2019តទៅយើងស្នើដែរស្នើឲ្យទួងឲ្យអីហ្នឹងបញ្ចប់អកិសញ្ញាឆាក៏ទៅប៉ុន្តែក្រសួងអាចអនុញ្ញាតបានដែលថាយោជក់គេថាអត់ទៅរួចទេព្រោះចំនួនលុយច្រើនពេកប៉ុន្តែក្នុងករណីដែលយោជក់ណាដែលទូរហោថាកម្មករទេដែលធ្វើការងារមួយឆ្នាំពីរឆ្នាំហីគាត់ខ្ជិលញាញាយគាត់ឲ្យអត់អីអត់មានបញ្ហាទេព្រោះគេខ្លាចតែមិនឲ្យទេបានមានបញ្ហាតែបើឲ្យដល់ស្មាតទាំងអស់ក៏អត់អីតែអត់មានបញ្ហាទេហ្នឹងអាស៊ីស្រីមិនអាចសុំការអធិប្បាយពីអ្នកនាំពាក្យក្រសួងការងារបណ្ដុំបណ្ដាលវិជ្ជាជីវៈលោកហេងសួរបានទេនៅថ្ងៃទី31ខែធ្នូប៉ុន្តែលោកហេងសួរបានប្រាប់សារព័ត៌មានក្នុងស្រុកថាកតកម្មរបស់គណៈកម្មការទៀមទាប្រាក់បំណាច់ប្រចាំឆ្នាំអាចមានការញុយញងនៅពីក្រោយដោយសារតែគណៈកម្មការមិនទាន់យល់ច្បាស់ពីគោលការណ៍នៃការបើកប្រាក់អតីតភាពការងារដែលនឹងចាប់ផ្ដើមអនុវត្តពីឆ្នាំ2019តទៅលោកហេងសួរអះអាងថាបើទោះជាច្បាប់ថ្មីចូលជាធរមានក៏ដោយតែការរងចាក់នៅតែមានទួនាទីទូទាត់ប្រាក់អតីតភាពការងារជូនគណៈកម្មការដដែលហើយអ្នកនាំពាក្យរូបនេះអះអាងទៀតថារបបក្រុងភ្នំពេញធានាមិនឲ្យគណៈកម្មការណាម្នាក់បាត់បង់អត្ថប្រយោជន៍ដោយសារតែក្រុមហ៊ុនខ្សែធនឡើយកាលពីថ្ងៃទី28ខែធ្នូក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈចេញសេចក្តីប្រកាសថាគណៈកម្មការនយោជិតដែលកំពុងតែប្រើប្រាស់កិច្ចសន្យាការងារមានថេរវិលាមិនកំណត់នឹងទទួលបានការទូទាត់ប្រាក់អតីតភាពការងារមួយឆ្នាំពីរដងគឺនៅខែមិថុនានិងខែធ្នូក្រសួងការងារនិងធានាផលប្រយោជន៍ស្របច្បាប់របស់គណៈកម្មការនយោជិតធ្វើការងារនៅសហគ្រាសដែលខ្វះធនឬបិទទ្វារមិនបានទូទាត់ប្រាក់អតីតភាពការងារអ្នកសម្របសម្រួលនៃមជ្ឈមណ្ឌលសង្ត្រាល់លោកខុនថារ៉ូថាការផ្ទុះការតវ៉ារបស់គណៈកម្មការទៀមទាត់ប្រាក់បំណាច់ឆ្នាំកើតឡើងនៅក្រៅពេលច្បាប់ស្តីពីការងារត្រូវបានធ្វើវិសោធនកម្មមន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាវិសោធនកម្មច្បាប់ការងារជាចំណុចវិជ្ជមានមួយដែលគណៈកម្មការអាចមានការធានាថាប្រាក់អតីតភាពការងារត្រូវបានបង់រំលោះដោយនិយោជកហើយគណៈកម្មការដែលមានប្រភេទកិច្ចសន្យាមានថេរវេលាមិនកំណត់ក៏អាចទទួលបានប្រាក់អតីតភាពការងារប្រហាក់ប្រហែលគ្នាទៅនឹងគណៈកម្មការប្រភេទកិច្ចសន្យាខ្លីៗដែរប៉ុន្តែអ្វីដែលសំខាន់គឺការផ្សព្វផ្សាយបានទូលំទូលាយពីច្បាប់និងប្រកាសរបស់ក្រសួងជាពិសេសរូបមន្តនៃការទូទាត់ទៅតែជៀសវាងការកំកេងប្រាក់អតីតភាពរបស់ក្រុមគណៈកម្មការបាទលោកលានកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រៅពីលោកដានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមប្រព័ន្ធអ៊ីនធឺណិត YouTube និង Facebook អាស៊ីសេរីក៏មានផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ឬតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រនិង9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណចំណែកឯខេត្តបន្ទាយមានជ័យឯណោះមន្ត្រីយោធិនពីការនៅស្រុកម៉ាឡៃចំនួន74គ្រួសារដែលមានតំណែងដីធ្លីជាមួយនឹងក្រុមហ៊ុនមួយឈ្មោះថាហៃសួរ
ទទូចឲ្យមន្ត្រីរបស់ប្រហ៊ុនសែនជួយដោះស្រាយបញ្ហានេះជូនពួកគាត់ឲ្យបានចប់នៅដើមឆ្នាំ2019នេះដើម្បីឲ្យពួកគាត់បានយកដីទៅដាំដុះដោះស្រាយជីវភាពក្នុងគ្រួសារចាំមន្ត្រីយុធិនពីការលើកឡើងថាអាជ្ញាធរមូលដ្ឋានមិនបានជួយដោះស្រាយដល់ពួកគាត់នោះទេដោយកន្លងមកអាជ្ញាធរខេត្តនេះបានត្រឹមតែចុះទៅសម្របសម្រួលបន្ទន់ចិត្តពួកគាត់ដោយសន្យាខ្ចោតតែប៉ុណ្ណោះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះមន្ត្រីយុធិនពីការនៅក្នុងស្រុកម៉ាឡៃលើកឡើងថាប្រសិនជាលោកហ៊ុនសែនមិនជួយពួកគាត់ទេនោះពួកគាត់នឹងមិនទទួលបានដីយកទៅដាំដុះនោះឡើយដូច្នេះពួកគាត់ច្បាស់ជាត្រូវចំណាក់ស្រុកដើម្បីរកប្រាក់ដោះស្រាយជីវភាពគ្រួសារជាមិនខានតំណាងមន្ត្រីយោធិនពីការនៅឃុំទួលបង្រោស្រុកម៉ាឡៃម្នាក់លោកលីឃ្លីប្រាប់អាស៊ីសេរីឲ្យដឹងនៅរសៀលថ្ងៃទី31ធ្នូថាពួកគាត់តន្ទឹងរង់ចាំឲ្យអាជ្ញាធរខេត្តបន្ទាយមានជ័យដោះស្រាយនឹងបែងចែកដីទំនាស់ដែលព្រមព្រៀងគ្នាជាមួយក្រុមហ៊ុនហៃសួរដើម្បីយកទៅដាំដុះតាំងពីឆ្នាំ2012មកប៉ុន្តែអាជ្ញាធរបានត្រឹមតែសម្របសម្រួលសន្យាជាមួយពួកគាត់ដោយមិនមានដំណោះស្រាយឡើយមន្ត្រីយោធិនពីការនោះនេះអះអាងទៀតថាការធ្វើដូច្នេះពួកគាត់នឹងធ្វើចំណាក់ស្រុកកាន់តែច្រើនព្រោះសត្វថ្ងៃរស់នៅទាំងភ័យព្រួយដោយមិនហ៊ានបង្កបង្កើនផលនៅលើដីរបស់ខ្លួនឲ្យបានពេញលេញនោះទេសូមស្នើឲ្យអាជ្ញាធរមានសមត្ថភាពធំចាប់ខេតមេតាជួយដោះស្រាយជូនប្រជាពលរដ្ឋខ្ញុំដើម្បីផ្ដល់ដំណឹងឲ្យទៅសម្ដេចហ៊ុនសែនជួយដោះស្រាយឲ្យខ្ញុំបានមានឆ្លងកម្មការពេកផុតពីការគម្រាមកំហែងរបស់អាជ្ញាធរផងគឺព្រោះយើងឃើញថាប្រជាពលរដ្ឋដែលគាត់ប្រឈមការគម្រាមកំហែងរបស់អាជ្ញាធរវារៀងរាល់ឆ្នាំមកទៅហើយអញ្ចឹងគាត់មិនអាចបានទៅរស់ស៊ីទៅចំណាត់ស្រុកហើយគាត់មិនអាចជួបទល់ជាមួយអាជ្ញាធរដែលជាដាក់ទៅម្ដងម្ដងទៅប្រជា80នាក់ទៅគម្រាមកំហែងការរុះរើពីសម្ដែងបណ្ដឹងចេញដែលឃ្លីចូលប្រកាន់ឋានៈថាបតៃឆ្លើយតបនឹងបញ្ហានេះអភិបាលរងខេត្តបន្ទាយមានជ័យលោកលីសារីមានប្រសាសន៍ថាអាជ្ញាធរកំពុងតែពន្លឿននីតិវិធីដើម្បីដោះស្រាយបញ្ចប់ទំនាស់នោះលោកបន្ថែមទៀតថាមូលហេតុដែលយឺតយ៉ាវដោយសារតែមន្ត្រីជំនាញជាប់រវល់ស្រង់ស្ថិតិមន្ត្រីយុធិនពីការដើម្បីស្រាវជ្រាវរកអ្នកដែលមានទំនាស់ដីឃ្លីពិតប្រាកដហើយនៅពេលស្រង់ស្ថិតិចប់អាជ្ញាធរនឹងមិនទុកឲ្យមានបញ្ហាយូរបន្តទៅទៀតនោះទេចង់ជាបានកាន់ទៅខ្លាចអាចសពូនឡើងចឹងសពូនទៀតគង់ធ្វើឲ្យប្រកបវិជ្ជាឲ្យចំទៅដើម្បីកុំឲ្យមានជំនន់ដីទៀតឬមួយអ្នកខ្លែងឬមួយជាអ្នកតាំងអីតំណាងធ្វើនឹងទៅចៅចិត្តចាប់ហើយហើយយើងកំពុងឲ្យខាងសូដីវាចំខ្លងដើម្បីយើងជាចំគង់ហត់ចាប់លោឲ្យគាត់បាត់ឯកទេសគ្នាហ្មងហើយយើងគួរធ្វើកិច្ចការចិត្តចាប់ហើយអាខែក្នុងនោះយើងមានកូកាយ៉ាងហើយឯកទេសហើយយើងអ្នកធំជិតគូធ្វើផ្លូវដល់គូហោមទៅតែជាប់ទៅជាការ9និងកិច្ចគូទីតាំងរត់នៃសម្រាប់ចំណែកតំណាងយោធិនពីការម្នាក់ទៀតលោកគង់សំអាតអះអាងថាដីទំនាស់នោះជាដីរបបរបស់ពួកគាត់ដែលរដ្ឋាភិបាលបានចែកជូនអតីតកម្ពុជាក្រហមដាច់ខ្លួនកាលពីឆ្នាំ1997ដើម្បីយកទៅបង្កបង្កើនផលដល់ស្រ័យជីវភាពប្រចាំថ្ងៃលោកថាមន្ត្រីយោធិនពីការចំនួន74គ្រួសារត្រូវបានមេបញ្ជាការរបស់ពួកគាត់ជួយយកទៅធ្វើកសិកម្មមួយរយៈកាលពីសម័យនោះដោយសារការនោះពួកគាត់មានជីវភាពខ្វះខាតទុកដីចោលមួយរយៈលុះដល់ឆ្នាំ2013ពួកគាត់ក៏បានចូលទៅបង្កបង្កើនផលឡើងវិញរហូតមកទល់សព្វថ្ងៃលោកថាផ្ទៃដីទំនាស់សរុប600ហិកតាមេរបស់ពួកគាត់បានយកដីនោះទៅលក់ឲ្យក្រុមហ៊ុនហៃសួរនិងលក់ឲ្យប្រជាពលរដ្ឋចំនួន14គ្រួសារប៉ុន្តែពួកគាត់បានប្តឹងតវ៉ាតាំងពីថ្នាក់ខេត្តរហូតដល់ថ្នាក់ជាតិដើម្បីទាមទារយកដីនោះមកវិញតែអាជ្ញាធរមិនបានដោះស្រាយជូនពួកគាត់នោះទេមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបន្ទាយមានជ័យលោកសុំចាន់គៀលើកឡើងថាមន្ត្រីយុធិនទាំងនោះរងគ្រោះដោយសារតែដីរបស់ខ្លួនលោកបន្ថែមទៀតថារឿងនេះដោយសារតែអាជ្ញាធរខេត្តមិនចង់ដោះស្រាយជូនពួកគាត់ដូច្នេះបានជាទំនាស់អូសបន្លាយមកដល់សព្វថ្ងៃ
បាទញ៉ាធុគិតថានឹងជារឿងមួយដែលគាត់ប្រទះធ្វើយ៉ាងណាដើម្បីបញ្ចប់នៅដំណោះស្រឡាញ់នៅរៀអានឹងជាការប្រសើរប៉ុន្តែការដោះស្រាយរបស់គាត់យើងឃើញថានៅកន្លែងនឹងច្រើនអាណត្តិហើយ3 4អាណត្តិហើយការបោះឆ្នោតបានត្រឹមមុននឹងបោះឆ្នោតនឹងទៅដល់ប្រជាពលរដ្ឋឲ្យប្រមុខកាន់គណៈបកខ្លួនអីខ្លួនខ្លួននឹងដោះស្រាយជូនអីចឹងទៅប្រជាពលរដ្ឋខាងនឹងខំនឹងមកខ្លះពាក់អោបកខ្លះអីចឹងទៅដល់បោះឆ្នោតរួចដែរបានទៅត្រឹមទៅភូតភររបស់គាត់មន្ត្រីយុធន្តិការបានប្រំពរៀងជាមួយក្រុមហ៊ុនហៃសួរដោយមានអាជ្ញាធរខេត្តធ្វើជាអាជ្ញាកណ្ដាលក្នុងការជួបដោះស្រាយនៅសាលាឃុំទួលពងរោកាលពីព្រឹកថ្ងៃទី17កញ្ញាឆ្នាំ2018តំណាងមន្ត្រីយុធន្តទាំងពីររូបនេះអះអាងថាការនោះអាជ្ញាធរបានបង្ខំឲ្យពួកគាត់យកដីស្រែ1ហិកតាកន្លះនិងដីលំនៅឋាន30ម៉ែត្រគុណនឹង50ម៉ែត្រក្នុងមួយគ្រួសារដើម្បីបញ្ចប់សំណុំរឿងនេះពួកគាត់ព្រមទទួលយកដីដោយសារតែគ្មានជម្រើសព្រោះអាជ្ញាធរបានគម្រាមថានឹងរុះរើផ្ទះរបស់ពួកគាត់ចេញពីដីចំនួនបើសិនជាពួកគាត់មិនព្រមទទួលយកការដោះស្រាយនោះទេតំណាងយុធិនពីការលោកលីក្លីអះអាងថាកាលពីថ្ងៃទី17ធ្នូកន្លងទៅអាជ្ញាធរខេត្តបានហៅពួកគាត់ទៅជួបពិភាក្សានៅឃុំទួលពងរោម្ដងទៀតដែរប៉ុន្តែបានត្រឹមសន្យាខ្ចោលជាមួយពួកគាត់ហើយក៏ត្រឡប់ទៅវិញដោយមិនមានដំណោះស្រាយអ្វីឡើយលោកថាពួកគាត់ក៏មិនព្រមចោះចេញពីដីទំនាស់នោះទេព្រោះមានតែដីទំនាស់នេះដែលអាចជួយឲ្យពួកគាត់មានចំណូលបានគ្រាន់ចិញ្ចឹមជីវិតដូច្នេះនៅដើមឆ្នាំ2019ពួកគាត់នឹងប្រមូលគ្នាធ្វើដំណើរទៅរាជធានីភ្នំពេញដើម្បីស្វែងរកដំណោះស្រាយបន្តទៀតខ្ញុំបាទជាជំនាញអាស៊ីសេរី Washingtonចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសរ៉ៃដែលរៀបចំជូនដោយនាងខ្ញុំសុជីវីប្រធានី Washington សជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងព្រមចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្សេងទៀតនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្ដីរាយការណ៍ពីស្ដាប់មួយចំនួនផ្ដោតអំពីលោកវ៉ាកំហុងបដិសេធថាមិនបានគម្រាមក្រុមយុវជន100រៀលត្រីដែលផ្សាយវីដេអូអំពីបញ្ហាព្រំដែនកម្ពុជាវៀតណាមនោះទេប្រជាពលរដ្ឋខ្មែរនៅឯនីសមុទ្រជួនពោឆ្នាំថ្មីឆ្នាំ2019ជួនដល់ជួនរួមជាតិឲ្យជួបប្រទេសតែនឹងសេចក្តីសុខផ្សេងផ្សានហើយចំកម្មវិធីលោករនាងនៅបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោករនាងតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្តទៅទៀតដូចតទៅដីរាយការណ៍ពិស្ដាបាទប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការព្រំដែនកម្ពុជាលោកវ៉ាកំហុងបដិសេធថាមិនបានគម្រាមយុវជនដែលបានផ្សព្វផ្សាយវីដេអូបញ្ហាព្រំដែននោះទេក៏ប៉ុន្តែលោកហ៊ុនសែនក៏ឡោមមកធ្លាប់បានប្រមាណថាមិនអត់ឱនឲ្យបុគ្គលណាមួយដែលនិយាយថាលោកប្រើប្រាស់ផែនទីคล้ายๆក្នុងការកំណត់ព្រំដែនជាមួយនឹងប្រទេសជិតខាងនោះឡើយទោះយ៉ាងណាក្តីក្រមយុវជន100រៀលត្រីដែលបន្តបេសកកម្មពីលោកបណ្ឌិតកែមលីបានអំពាវនាវឲ្យលោកវ៉ាកំហុងបើកចំហសេរីភាពពេញលេញដល់ក្រមយុវជនតាមដានបញ្ហាព្រំដែនជាវិញ្ញចាត់ទុកពួកគេជាសត្រូវទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសកិច្ចការព្រំដែនលោកវ៉ាកំហុងថ្លែងប្រាប់អសីស្រីនៅថ្ងៃច័ន្ទទី31ធ្នូថាសូមឲ្យយុវជនដែលស្រាវជ្រាវអំពីបញ្ហាព្រំដែនត្រូវមានការប្រយ័ត្នប្រយែងដោយកុំចោទប្រកាន់របបក្រុងភ្នំពេញថាប្រើប្រាស់ផែនទីคล้ายๆដាច់ខាតព្រោះកន្លងមកធ្លាប់មានអ្នកចោទថា
របបលោកហ៊ុនសែនប្រើប្រាស់ផែនទីคล้ายๆក្នុងការបោះបង្គោលព្រំដែនជាមួយនឹងវៀតណាមដែលលោកចាត់ទុកថាជាការបំពានអនុសាសន៍មេរិកនំប្រទេសនិងជារឿងមិនត្រឹមត្រូវខ្ញុំមិនថាអាចចោលស្រុកទេតែថាឲ្យរយៈខ្ញុំជាចោលវិញមានផុសខាងត្រឹមត្រូវយើងជាអ្នកខ្សែជ្រៀងប្រវត្តិសាស្ត្រទុកបានការជាឲ្យបោះចាក់គ្នាប្រកាសចុះគេចុះគេស្គាល់ទិញសាស្ត្រគេច្បាស់ណាស់គេមិនធ្វើគឺអាឡៃទៅខ្សែជ្រៀងអីទៅជ្រៀងទៅខ្សែជ្រៀងឲ្យយើងខ្លាប់ទៅជ្រៀងខ្ញុំមិនថាជ្រៀងមិនដឹងជាស្អីផងមិនដឹងខ្សែវណ្ណាផងតែយើងធ្វើខ្សែជ្រៀងយ៉ាខ្សែជ្រៀងខ្មោចយកយើងលោកវ៉ាកំហុងពន្យល់ថាកាលពីឆ្នាំ1870ដល់ឆ្នាំ1873អគ្គទេសាភិបាលកូសាំងស៊ីននិងព្រះមហាក្សត្រខ្មែរបានចុះកិច្ចព្រមព្រៀងរួមមួយដោយបោះបង្គោលព្រំដែនជាមួយនឹងវៀតណាមដោយសម្រេចបានចំនួន124បង្គោលលោកបញ្ជាក់ថាទឹកដីខ្មែរនៅចំណុចចម្ពោះទីនោះពុំបានបាត់បង់ទៅខាងវៀតណាមនោះទេលើកពីនេះទៀតរបបក្រុងភ្នំពេញបានបោះបង្គោលព្រំដែនជារបងការពារទឹកដីដែលមិនអនុញ្ញាតឲ្យបុគ្គលណានិយាយអំពីបញ្ហាព្រំដែនដោយគ្មានមូលដ្ឋានច្បាស់លាស់នោះទេលោកផ្ដាំទៅក្រមយុវជន100រាត្រីដែលជាអ្នកបន្តបេសកកម្មពីលោកបណ្ឌិតកានលីអ្នកវិភាគនិងស្រាវជ្រាវអភិវឌ្ឍសង្គមនោះថាបើមានភស្តុតាងផ្សេងផ្ទុយពីលោកស្រាវជ្រាវកន្លងមកសូមផ្ដល់ព័ត៌មានដល់លោកខណៈដែលលោកអះអាងថាការស្រាវជ្រាវរបស់លោកពុំមានចំណុចខ្វះខាតនោះទេលោកបញ្ជាក់ថារបាយការណ៍របស់ក្រមការងារ100រាត្រីគឺជារបាយការណ៍ភូតភរគ្មានមូលដ្ឋានច្បាស់លាស់គាត់ជាប្រាក់ខាហ្នឹងគាត់ភូតភរថងថាមិនគេថាជាគុកខាងបន្ទោកន្លែងពី135ដល់140ដល់150វិញគឺវាអ្នកចង់បោះចោលលេខតែអាចជិះ2គីឡូម៉ែត្រខ្ញុំប្រាប់ទៅវិញនៅក្នុងសភាខ្ញុំថាជាភូតភរថងថាបកគោតរាំងបោះនៅស្ថាប័នទី10ខាងឡើង1870 72 វិញយកមានដល់130បកគោទេគេក្រូនចំពោះគឺរបស់នៅខាងស្មានមានលេខ124លេខនេះបានមានបាន135លេខខែស្វាយនេះមានវាបាទណាស់ចាក់ខ້ອຍៗ score លេខ1លេខ2លេខ3លេខ4តោះទីកាញ់នេះហូតដល់ហាក់ទៀតណាឡើងមានបោះតែឆ្វេងឆ្នាំទៅមុខទៅក្រោយទៅមុខទៅក្រោយទៅប្រហែលជាមានសម្លាប់ទៅណោការពីពេលថ្មីថ្មីនេះក្រមយុវជន100រាត្រីបានផលិតខ្សែវីដេអូខ្នាតខ្លីមួយអំពីបញ្ហាព្រំដែនកម្ពុជាវៀតណាមដែលមានរយៈពេល7នាទីនិងបានផ្សព្វផ្សាយលើបណ្ដាញសង្គម Facebook ក្រោយពីពួកគេបានចុះស្រាវជ្រាវអំពីស្ថានភាពព្រំដែនជាក់ស្ដែងនៅចំណុចចម្ពោះទីក្នុងភូមិគោកតែកឃុំចាំត្រាស្រុកចាំត្រាខេត្តស្វាយរៀងដែលរកឃើញថាកម្ពុជាបានបាត់បង់ដីស្រែរាប់រយហិកតាទៅខាងប្រទេសវៀតណាមក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដំណើរបេសកកម្មចុះស្រាវជ្រាវរបស់ពួកគេនោះបានជួបជាមួយនឹងប្រជាពលរដ្ឋតាមមូលដ្ឋាននិងពិនិត្យការបោះបង្គោលព្រំដែនលេខ194ដល់199ដែលបានបោះកាលពីឆ្នាំ2009ពួកគេសង្កេតឃើញថាបង្គោលថ្មីទាំងនោះបានបោះឆ្ងាយចេញពីបង្គោលចាស់ដែលសល់កាលពីសម័យបារាំងគឺបង្គោលព្រំដែនលេខ135ដល់លេខ140លើកពីនេះទៀតពួកគេអះអាងថាបង្គោលថ្មីលេខ199បានបោះឆ្ងាយពីបង្គោលចាស់ដែលបន្សល់ទុកតាំងពីសម័យបារាំងចំនួន2គីឡូម៉ែត្រលើកពីនេះទៀតផ្លូវក្រវ៉ាត់ព្រំដែនដែលវៀតណាមសាងសង់កាលពីឆ្នាំ2005បានសង់ចូលលើដីស្រែរបស់ប្រជាពលរដ្ឋខ្មែររាប់រយហិកតារហូតមានការប្តឹងផ្ដល់ពីប្រជាពលរដ្ឋម្ចាស់ស្រែក៏ប៉ុន្តែមកទល់នឹងពេលនេះពុំទាន់ឃើញមានដំណោះស្រាយយ៉ាងណាដល់ឡើយទេប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមួងសូនីបានសំណូមពរឲ្យលោកវ៉ាកំហុងបើកចិត្តឲ្យទូលាយផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋខ្មែរនិងក្រុមយុវជនចូលរួមតាមដានអំពីបញ្ហាព្រំដែនជាពិសេសត្រូវទទួលយកចំណុចខ្វះខាតមកកែលម្អជៀសវាងចោទប្រកាន់ពួកគេថាជ
ាសកម្មជនបកប្រឆាំងនិងជាសត្រូវរបស់ក្រមលោកនោះក្រមយុវជនដដែលនេះបានអំពាវនាវឲ្យលោកវ៉ាកំហុងផ្ដល់សិទ្ធិសេរីភាពពេញលេញដល់ពួកគេក្នុងការស្រាវជ្រាវអំពីបញ្ហាព្រំដែនក្នុងនាមជាពលរដ្ឋខ្មែរដែលច្បាប់បានអនុញ្ញាតព្រោះការចូលរួមតាមដានបញ្ហាព្រំដែនក៏ចូលរួមចំណែកជួយដល់របបក្រុងភ្នំពេញក្នុងការការពារបូរណភាពទឹកដីកម្ពុជាដែរគណៈមានសំណងពោថាសូមអាដាមបើកចិត្តឯទលីក្នុងនាមអាដាមជាសន្ត្រីរាជការរបស់ជាតិគឺសូមបើកចិត្តឯទលីក្នុងឱកាសឲ្យគ្រប់មជ្ឈដ្ឋានទាំងអស់គឺគេបាននិយាយពីរឿងព្រំដែនគំទុកគេជាបកប្រឆាំងមានបំណងណាមួយដើម្បីបាក់បញ្ចុះរដ្ឋាភិបាលគាត់ទេដូចតែយើងបានបញ្ជាក់ក្នុងរបាយការណ៍ថាគឺយើងផ្អែកទៅលើប្រជាពលរដ្ឋបាទសាក់សេរីទាំងប្រជាជនវៀតណាមដែលគាត់មកយកដីហ្នឹងទាំងប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងបន្ទនិងទាំងអ្នកដែលបានបាត់បង់ដីតែវៀតណាមគេយកហើយមានស្ថានជាស្ដែងក្នុងតំបន់វាកើតរឿងចឹងរដ្ឋាភិបាលខ្ញុំគិតថាគួរតែសិក្សាមើលមើលមានរឿងអីជាប្រាប់បាត់មែនអត់បាត់វាមិនអីចឹងយើងគួរតែសិក្សាបន្ថែមបាត់ហ្នឹងប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមួងសូនីបានសួរត្រឡប់ទៅលោកវ៉ាកំហុងវិញថាធ្លាប់បានចុះទៅជួបប្រជាពលរដ្ឋដែលបាត់បង់ដីនៅតំបន់ព្រំដែនកម្ពុជាវៀតណាមនោះដែរឬទេតើលោកមានដឹងថាប្រជាពលរដ្ឋនៅតំបន់នោះបានត្អូញត្អែរអំពីការបាត់បង់ដីស្រែរាប់រយហិកតាទៅខាងប្រទេសវៀតណាមដែរឬទេក៏ប៉ុន្តែសំណួរអស់ទាំងនេះពុំទាន់មានការឆ្លើយតបពីលោកវ៉ាកំហុងប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការព្រំដែនកម្ពុជានៅឡើយទេរហូតមកដល់ម៉ោងផ្សាយនេះក្រមយុវជន100រាត្រីបានសម្ភាសប្រជាពលរដ្ឋដែលរស់នៅជិតតំបន់ព្រំដែនកម្ពុជាវៀតណាមដោយពលរដ្ឋទាំងនោះបានអះអាងថាបង្គោលព្រំដែនលេខ199ថ្មីដែលកម្ពុជាបានបោះការពីអំឡុងឆ្នាំ2009នោះបានរំកិលចូលដីខ្មែរចំនួន2គីឡូម៉ែត្រគោលក្នុងគោលប្រាំងគាត់បោះឲ្យនឹងនៅផែជាជាង2គីឡូដីនៅខាងក្នុងជាងគោលគាត់ទៅដីកម្ពុជាហើយដល់ពេលហើយវៀតណាមគាត់មកយកឈៀនពៀនយកអញ្ចឹងមន្ត្រីសម្របសម្រួលសមាគមអាត6លោកសឹងសានករណាបញ្យល់ថាប្រជាពលរដ្ឋខ្មែរគ្រប់រូបមានសិទ្ធិសេរីភាពពេញលេញក្នុងការបញ្ចេញមតិរិះគន់ដើម្បីស្ថាបនាដែលធានាដោយរដ្ឋធម្មនុញ្ញហើយរបបក្រុងភ្នំពេញត្រូវតែយកចិត្តទុកដាក់ទទួលយកទុកកង្វល់របស់ពួកគេទៅពិចារណានិងដោះស្រាយតាមផ្លូវច្បាប់យើងឃើញហើយថាប្រទេសកម្ពុជាមានសេរីទឹកសិទ្ធិភាពក្នុងការចូលរួមដើម្បីក្នុងជីវភាពនយោបាយហើយក្នុងហ្នឹងក៏មានការចូលរួមផ្នែកការសម្ដែងមតិនិងការដាក់បណ្ដឹងតវ៉ាឬក៏បណ្ដឹងបរិហារដើម្បីការពារនៅផលប្រយោជន៍រួមជាផលប្រយោជន៍របស់ជាតិដើម្បីឲ្យរដ្ឋាភិបាលឬក៏អ្នកអនុវត្តច្បាប់ពាក់ព័ន្ធទាំងឡាយណាហ្នឹងយកទៅធ្វើការអនុវត្តដោយត្រឹមត្រូវដោយច្បាស់លាស់ដើម្បីការពារនៅផលប្រយោជន៍សាធារណៈរួមតាក់ប្រយោជន៍របស់ជាតិយើងជាពិសេសក្នុងករណីនេះគឺជាបញ្ហាគុណរបស់ជាតិមានន័យថាបរណភាពតែដីបាទជាមួយគ្នានេះដែរក្រមយុវជន100រាត្រីស្នើឲ្យរបបក្រុងភ្នំពេញផ្ដល់សេរីភាពនិងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋនិងយុវជនចូលរួមការពារព្រំដែនទាំងអស់គ្នាដោយបញ្ឈប់ការគំរាមកំហែងនិងការធ្វើទុកបុកម្នេញផ្សេងៗនឹងជួយពន្យារការអភិវឌ្ឍនៅតាមបណ្ដោយព្រំដែនឲ្យបានឆាប់រហ័សដោយបណ្ដាប្រទេសជិតខាងកម្ពុជាដើម្បីលើកទឹកចិត្តប្រជាពលរដ្ឋឲ្យទៅរស់នៅតាមខ្សែក្រវាត់ព្រំដែនឲ្យបានច្រើនThank you.
ាទលោកលោកស្រីកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រៅពីលោកលោកស្រីស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមប្រព័ន្ធអ៊ីនធឺណិត YouTube និង Facebook អស៊ីសេរីក៏មានផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រនិង9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទនៅក្នុងឱកាសប្រារព្ធបុណ្យចូលឆ្នាំសកលដាច់ឆ្នាំ2018ចូលឆ្នាំថ្មីឆ្នាំ2019នេះប្រជាពលរដ្ឋខ្មែរនៅឯនេះសមុទ្រសូមប្រសិទ្ធពរជ័យជូនដល់ក្រុមគ្រួសារនិងប្រជាពលរដ្ឋខ្មែរទាំងអស់ទាំងនៅក្នុងប្រទេសនិងរស់នៅក្រៅប្រទេសឲ្យជួបប្រទះតែនឹងសេចក្តីសុខក្សេមក្សាន្តនិងរុងរឿងជានិច្ចបន្ថែមពីលើនេះទៀតប្រជាពលរដ្ឋសូមបន់ស្រន់ឲ្យកម្ពុជាទទួលបាននូវសុខសន្តិភាពនិងវឌ្ឍនភាពជានិរន្តរ៍បាទសូមស្ដាប់សង្ឃដីកាជូនពររបស់ព្រះតេជគុណឈៀនគុននីគង់នៅវត្តមួយនៃប្រទេសស្វីសនិងពរសព្ទសាធុការរបស់ប្រជាប្រដ្ឋខ្មែរទូទាំងពិភពលោកដូចតទៅសូមថ្លែងអរគុណចំពោះព្រះតង់គ្រប់អង្គព្រះធរៈនិងធរៈគ្រប់អង្គជាទីគោរពសក្ការៈនិងសូមចម្រើនពរដល់ញោមញាតពជាពុទ្ធបរិស័ទទូទាំងសកលលោកទាំងមូលដែលជាអ្នកគោរពនិងជឿទៅលើព្រះពុទ្ធសាសនាក៏ដូចជាបងប្អូនជនរួមជាតិខ្មែរទាំងអស់ក្នុងនាមខ្ញុំព្រះករុណាធិបនាមជូនគុននេះជាវិចារិកាវត្តនៃវត្តស្វីខេមរារាមក្នុងប្រទេសស្វីសនេះក៏សូមជាឱកាសដ៏ពិសេសពិសាលនេះនៃឱកាសពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំសកល2019នេះក៏សូមជូនពរដល់សក្ការៈញាតិញោមទាំងអស់ទូទាំងសកលលោកជាពិសេសគឺជនរួមជាតិខ្មែរទូទាំងសកលលោកទាំងមូលសូមឲ្យទួលនៅសេចក្តីសុខសេចក្តីចម្រើនគ្រប់កិច្ចការងារទាំងអស់សូមបានជោគជ័យគ្រប់ភារកិច្ចហើយជាពិសេសក៏សូមឲ្យជនរួមជាតិខ្មែរទាំងអស់សំប្រកបជោគផ្ទះតែនឹងសុខសន្តិភាពនិងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមថ្វាយបង្គំលានិងចម្រើនពរលាមានខ្ញុំឈ្មោះជាអ៊ីរស់នៅកាលីហ្វ័រញ៉ាទីក្រុងឡុងបីសហរដ្ឋអាមេរិកក្នុងឱកាសចូលឆ្នាំសកល2019នេះសូមអតិថិជនពបវរសុខស្ដីដល់បងប្អូនទូជាតិឆ្ងាយទាំងឡាយនៅក្នុងពិភពលោកសូមលោកទទួលបាននៅពខាងសុខកាយសប្បាយចិត្តនឹងទទួលបាននូវអារម្មណ៍ល្អល្អផ្អែមល្ហែមបផុតដោយបំណងក្នុងគ្រប់ក្រុមគ្រួសារហើយម្យ៉ាងវិញទៀតសូមប្រតិភពក្នុងលោកជួយជំរុញការផ្លាស់ប្ដូរក្នុងប្រទេសជាតិយើងបានសម្រេចក្នុងឆ្នាំ2019នេះសូមអរគុណខ្ញុំបាទប្រសិរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមហើយសូមជឿឱកាសនៃពេលដំណាច់ឆ្នាំនេះសូមប្រសិទ្ធពរជ័យសិរីសុខស្ដីសូមមានដល់បងប្អូនខ្មែរក្រោមយើងទូទាំងពិភពលោកសូមឲ្យមានសាមគ្គីភាពរួមរងគ្នាហើយក៏សូមឲ្យប្រជាជាតិកម្ពុជានិងបងប្អូនខ្មែរយើងទាំងអស់
គ្រប់គណៈបកទាំងអស់ហ្នឹងនេះថាបានជានីតិសុខដំណរមនីហើយមានសន្តិភាពកសាងប្រទេសយើងអភិវឌ្ឍឲ្យមានភាពជឿនលឿនហើយយើងជប់ឆ្លោះប្រសើរនេះទៅសន្តិសុខជាតែមួយទេដូច្នេះសូមឲ្យសន្តិភាពមានបានគ្រប់ទីកន្លែងទាំងអស់ហើយសូមអរគុណព្រះទូស្ដីដល់បងប្អូនខ្មែរផងបាទយើងខ្ញុំឈ្មោះទឹកស្រីណាលចាហើយនៅប្រទេសកាណាដាខេត្តឃីបិចទីក្រុងម៉ូរីអាលចាក្នុងឱកាសបុណ្យសកលឆ្លងឆ្នាំថ្មី2019ខាងមុខនេះគឺនាងខ្ញុំសូមជូនពរដល់បងប្អូនខ្មែរទាំងអស់ជួបនៃសុភមង្គលសុខភាពល្អហើយនឹងមានអារម្មណ៍ល្អគោចំហោទឹកចិត្តមិនស្រកស្រុតគឺយើងទៅមុខនៅអ្វីដែលគោដៅរបស់យើងចង់បានហើយនឹងផ្ដល់នឹងការចាប់ដៃស្រឡាញ់គ្នាទៅវិញទៅមកដែលយើងជាខ្មែរជាពិសេសនឹងសូមជូនពរឲ្យស្ត្រីយើងមានភាពរឹងមាំនិងសុភមង្គលសុខភាពល្អរហូតចា៎បាទជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាថ្វាយបង្គំប្រតិជនគ្រប់ព្រះអង្គផងដែរខ្ញុំបាទឈ្មោះថៃមករាទូនៅប្រទេសបារាំងបាទក្នុងឱកាសបុណ្យឆ្លងឆ្នាំសកលនេះបាទគឺខ្ញុំករណាសូមហើយនឹងខ្ញុំបាទនឹងសូមជូនពរទៅដល់បងប្អូនខ្មែរទាំងអស់គ្នាទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសហើយជាពិសេសក៏មិនភ្លេចទេទៅដល់បងប្អូនទាំងអស់គ្នាដែលធ្វើចំណាក់ស្រុកទៅរស់នៅធ្វើជាកម្លាំងពលករនៅតាមប្រទេសផ្សេងៗដូចជាប្រទេសសៀមប្រទេសម៉ាឡេស៊ីប្រទេសកូរ៉េខាងត្បូងប្រទេសជប៉ុនអីទាំងអស់នឹងបាទសូមមកជួបប្រទេសតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈហើយសូមឲ្យសេចក្តីប្រាថ្នារបស់យើងជាពិសេសសេចក្តីប្រាថ្នារបស់យើងចង់ត្រឡប់ទៅស្រុកយើងវិញចង់ឲ្យប្រទេសយើងបានទទួលសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យពិតប្រាកដហ្នឹងសូមឲ្យសេចក្តីប្រាថ្នារបស់យើងនឹងបានសម្រេចក្នុងឆ្នាំ2019នេះកំបីអាខានឡើយបាទបាទសូមជម្រាបសួរពីក្រុងម៉ែប៊ុនប្រទេសអូស្ត្រាលីខ្ញុំបាទហុងលឹមដែលជាអតីតតំណាងរាស្ត្រប្រចាំរដ្ឋវីកតូរីយ៉ាអូស្ត្រាលីនេះអត់ខ្ញុំដូចខ្ញុំឡើយនេះចូលមកវត្តហើយប៉ុន្តែនឹងមានទូលាទីជាប្រធាននៃសហព័ន្ធខ្មែរប្រចាំទីអូស្ត្រាលីទាំងមូលនេះបាទខ្ញុំឆ្លៀតក្នុងឱកាសពិធីចូលសន្តិកម្មនេះជូនពរជ័យជ័យមង្គលចំពោះបងប្អូនខ្មែរទាំងអស់ទាំងក្នុងស្រុកខ្មែរទាំងនៅបរទេសឲ្យបានទទួលនូវសេរីសុខនៃចម្បានគុបការក្នុងឆ្នាំថ្មីនេះធ្វើឲ្យមកសម្រាប់លោកសៀមមានបានហើយសង្ឃឹមថាសោះយើងនឹងមានការវិវត្តថ្មីឲ្យកាន់តែបានធ្វើបួរធូរស្រាលជាងមុនដើម្បីឲ្យបានសុខសន្តិភាពទាំងអស់គ្នាបាទជំរាបសួរបងប្អូនទូទាំងពិភពលោកខ្ញុំបាទថុកឈឹងអាននៅនៅទីបេជីកបានភៀសខ្លួនមកដល់ស្រុកទីសំណុកសុខសบายក៏ប៉ុន្តែសប្តាហ៍នេះមានការគិតនិករលឹកដល់បងប្អូនខ្មែរយើងយ៉ាងច្រើនហើយក្នុងឱកាសបុណ្យកលចូលឆ្នាំថ្មី2019ខាងមុខនេះខ្ញុំសូមជូនពរដល់បងប្អូនខ្មែរយើងទាំងអស់គ្នាដែលនៅក្នុងស្រុកនិងក្រៅស្រុកបួងសួងដល់ទេវតាឆ្នាំថ្មីជួយជួយតាមថែរក្សាបងប្អូនយើងគ្រប់គ្រប់គ្នាជាពិសេសទាមទារយកសិទ្ធិសេរីភាពជូនជាប្រជាពលរដ្ឋខ្មែរយើង
នៅក្នុងស្រុកឲ្យបានជោគជ័យនៅឆ្នាំ2019ខាងមុខនេះសូមអរគុណបាទសូមជម្រាបសួរដល់បុគ្គលិកនៃសហការីទាំងអស់នៅក្នុងអធិការីហើយបងប្អូនជាទស្សនិកជនដែលធ្លាប់តែបានស្ដាប់និយមជាចិត្តស្ដាប់វត្ថុអធិការីខ្ញុំបុព្វបុរសនៅប្រទេសឡម៉ង់ត្រពេនឹងថ្ងៃបុណ្យចូលឆ្នាំកសលខាងមុខនេះ2018-2019ក៏សូមឆ្លៀតឱកាសជូនពរដល់បងប្អូនទាំងអស់ជាជំនឿខ្មែរនៅក្នុងរូបលោកឲ្យសូមទទួលបាននៅជោគជ័យសេរីសួស្តីក្នុងការរស់ស៊ីនិងប្រកបមុខរបរផ្សេងៗហើយជាប្រទេសជាងនេះទៅទៀតក៏សូមជូនពរដល់អ្នកនយោបាយខ្មែរទាំងផងខាងឲ្យមានឲ្យទទួលបាននៅជោគជ័យថ្មីដំណោះស្រាយថ្មីនៅក្នុងឆ្នាំ2019ខាងមុខនេះកុំឲ្យមានដំណោះតទៅទៀតសូមឲ្យបានដើរលើផ្លូវមួយដែលស្វែងរកអរិយប្រជាធិបតេយ្យស្វែងរកដំណោះស្រាយមួយដើម្បីជាតិប្រជាជាតិរួមគ្នាប្រកបដោយជោគជ័យខាងមុខនេះបាទសូមអរគុណនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានបញ្ចប់អ្នកវិភាគលើកឡើងផ្ទុយពីមន្ត្រីជាន់ខ្ពស់របស់គណៈបព្វប្រជាជនកម្ពុជាដែលចោទលោកសំរេងស៊ីថាជាមនុស្សកំសាកមិនហ៊ានចូលស្រុកនោះថាជារឿងមិនពិតឡើយផ្ទុយទៅវិញអ្នកដែលភ័យខ្លាចនោះគឺគណៈបកកណ្ដាលអំណាចទៅវិញទេដែលភ័យខ្លាចវត្តមានរបស់លោកសំរេងស៊ីវិលចូលស្រុកបញ្ហានេះហើយដែលមានដំណំរបបក្រុងភ្នំពេញគម្រាមចាប់ខ្លួនលោកសំរេងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិម្ដងហើយម្ដងទៀតចាននៅមុនដំណាច់ឆ្នាំចាស់នៅថ្ងៃច័ន្ទទី31ខែធ្នូម្សិលមិញអ្នកនយោបាយនៃគណៈបកនយោបាយធំធំនៅកម្ពុជាបានផ្ញើសាររបស់ខ្លួនផ្សេងផ្សេងគ្នាជូនទៅពលរដ្ឋនិងអ្នកគាំទ្របកតាមបណ្ដាញសង្គម Facebook នាឱកាសឆ្នាំថ្មីឆ្នាំ2019នេះមានអ្នកនាំគណៈបកប្រឆាំងទាំងក្នុងនិងក្រៅប្រទេសព្រមទាំងមន្ត្រីសង្គមស៊ីវិលបានបង្ហាញក្តីបារម្ភចំពោះបញ្ហាប្រទេសជាតិដែលកំពុងមានវិបត្តិនយោបាយធ្ងន់ធ្ងរហើយមិនទាន់ដោះស្រាយបាននៅឡើយចំណែកមានអ្នកនាំរបបក្រុងភ្នំពេញវិញមិនបានលើកឡើងពីបញ្ហាវិបត្តិរបស់ប្រទេសជាតិដែលកើតឡើងដែលមានភាពចម្រូងចម្រាសនោះទេប៉ុន្តែអំពីនេះឲ្យប្រជាពលរដ្ឋចូលរួមច្រៀងរាំសប្បាយនៅក្នុងព្រឹត្តិការណ៍ដែលលោកហ៊ុនសែនកំពុងរៀបចំនៅវិមានឈ្នះឈ្នះឯណោះទៅវិញគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគរជបកាលពីថ្ងៃទី31ខែធ្នូម្សិលមិញប្រកាសថាបានផ្ដល់សុពលភាពបញ្ជីឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2018ស្ថាប័នដដែលនេះបានចេញសេចក្តីប្រកាសថាមានពលរដ្ឋជាង 8,500,000 នាក់គឺស្មើនឹង 86% មានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតក្នុងឆ្នាំ2018ជាមេរនំសហជីពឲ្យដឹងថាយ៉ាងហោចណាស់មានកម្មករចំនួន4រោងចក្រកំពុងធ្វើកោតកម្មទាមទារប្រាក់បំណាច់ឆ្នាំកម្មករបញ្ជាក់ថាពួកគេទាមទារប្រាក់បំណាច់ឆ្នាំនេះដោយសារតែចាប់ពីឆ្នាំ2019ទៅមុខរោងចក្រនឹងធ្វើកិច្ចសន្យាថ្មីហើយនឹងចាប់ផ្ដើមអនុវត្តអតីតភាពការងាររយៈពេល6ខែម្ដងដែលអាចធ្វើឲ្យបាត់បង់អតីតភាពការងារនៅមុនឆ្នាំ2019ជាមន្ត្រីយោធិនពីការនៅឯស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យចំនួន74គ្រួសារដែលមានទំនាស់ដីធ្លីជាមួយនឹងក្រុមហ៊ុនហៃសួរទទូចឲ្យរបបលោកហ៊ុនសែនជួយដោះស្រាយបញ្ហាដីធ្លីជូនពួកគាត់ឲ្យបានចប់នៅដើមឆ្នាំ2019នេះដើម្បីឲ្យពួកគាត់បានយកដីទៅដាំដុះដោះស្រាយជីវភាពគ្រួសារ
មន្ត្រីយោធិនពីការលើកឡើងថាអាញាធរមូលដ្ឋានមិនបានដោះស្រាយបញ្ហាឲ្យពួកគាត់នោះទេដោយកន្លងមកអាញាធរខេត្តនេះបានត្រឹមតែចុះទៅសម្របសម្រួលបន្ទុនចិត្តគាត់ដោយសន្យាខ្ចោលតែប៉ុណ្ណោះបាទលោកលោកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះចាសសួស្ដីឆ្នាំថ្មីឆ្នាំ2019យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយបាទសួស្ដីឆ្នាំថ្មីខ្ញុំបាទសេកបណ្ឌិតយើងខ្ញុំសកជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលាចាសសូមជម្រាបលាជាអសីស្រ័យស្ដាប់តាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រនិង9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.ofa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.myvideo សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា